បាទនេះគាត់កំពុងរៀប ear monitor បាទ ear monitor បាទជាមួយនឹង system បាទគាត់កំពុង set up main system នោះគ្នាយើងកំពុងឡើងបាទជាមួយនឹងបាទ center field ហើយ monitor បាទនេះកំពុង set upតោះច្រាមចាំយក e monitor មកថែមទៀតព្រោះអានោះវាគ្រប់ទេ